ត្រៀមខ្លួនហើយឬនៅរដ្ឋាភិបាលសម្រេចជ្រើសរើសមន្ត្រីរាជការស៊ីវិលក្របខណ្ឌថ្មីជាង 6,000 នាក់ឲ្យចូលបម្រើការងារនៅក្នុងក្រសួងស្ថាប័នសម្រាប់ឆ្នាំ 2021 បងប្អូនជាទីគោរពរាប់អាននៅក្នុងឆ្នាំ 2021 ខាងមុខនេះបាទរដ្ឋាភិបាលកម្ពុជាបានជ្រើសរើសបាទមន្ត្រីក្របខណ្ឌរហូតដល់ 6,000 នាក់ដែលជាមន្ត្រីស៊ីវិលបាទដើម្បីចូលបម្រើការងារនៅក្នុងក្រសួងផ្សេងៗសំខាន់ៗបាទទាំងនេះផងដែរ ពាក់ព័ន្ធជាមួយនឹងបញ្ហានេះដូច្នេះបងប្អូនដែលមានចំណាប់អារម្មណ៍អាចចូលរួមដាក់ពាក្យនិងដាក់សេវីបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ ក្រសួងសាធារណការបានបញ្ជាក់បន្ថែមថាការជ្រើសរើសក្របខណ្ឌឆ្នាំ2021ក្រសួងស្ថាប័នត្រូវអនុវត្តផ្អែកបាទត្រឹមចំនួនផែនការនៅក្នុងឆ្នាំ2021ដែលបានផ្អាកកន្លងមកតែប៉ុណ្ណោះលើកឡើងតែក្រសួងស្ថាប័នចំនួន3គឺក្រសួងរៀបចំដែនដីក្រសួងការបរទេសនិងរាជបណ្ឌិតសភាកម្ពុជានៃទីស្ដីការគណៈរដ្ឋមន្ត្រីដែលបានជ្រើសរើសរួចហើយ ក្រសួងបន្តថាសម្រាប់ការងារប្រឡងជ្រើសរើសនិងអនុវត្តកម្មវិធីសិក្សាអាចចាប់ផ្ដើមពីខែមករាឆ្នាំ2021តទៅដោយត្រូវអនុវត្តខ្ជាប់ខ្ជួនតាមការណែនាំបាវិជ្ជសាស្ត្ររបស់ក្រសួងសុខាភិបាលនិងការប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺ COVID-19 បាទឆ្នាំបាទទំនប់ប្រព័ន្ធធារាសាស្ត្របាទជាប់កិច្ចសន្យាត្រូវបង្រៀនបាទពុទ្ធិជាប់កិច្ចសន្យាបាទគ្រូបង្រៀនជាប់កិច្ចសន្យាគ្រូបង្រៀនពីឋានៈបាទពីពេលនិងអ្នកគួបគ្រប់កម្រិតបាទនិងគ្រូបង្រៀនជាប់កិច្ចសន្យាអប់រំក្រៅប្រព័ន្ធនិងគ្រូបង្រៀនជាប់កិច្ចសន្យាខ្មែរអ៊ីស្លាមគ្រូបាទបង្រៀនព្រមទាំងក្រសួងមុខងារសាធារណៈ នឹងផ្ដល់ជូននៅពេលក្រោយបន្ទាប់ពីពិគ្រោះយោបល់ជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដូច្នេះបងប្អូនប្រិយមិត្តបាទលោកអ្នកស្ដាប់ទាំងឡាយបាទសិនជាមានចំណាប់អារម្មណ៍បាទអាចបាទមើលបញ្ជាក់បន្ថែមជាមួយនឹងក្រសួងបាទផ្សេងៗបាទរហូតទៅដល់32ក្រសួងបាទដែលកំពុងតែបាទទទួលជ្រើសរើសបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscrib